សម្លៀកបំពាក់ថ្មីរបស់ព្រះរាជាកាលពីយូរលង់ណាស់មកហើយមានព្រះរាជាមួយព្រះអង្គទ្រង់សព្វតីនិងសម្លៀកបំពាក់ស្អាតស្អាតណាស់ទ្រង់បានចំណាយប្រាក់ជាច្រើនទៅលើសម្លៀកបំពាក់ដ៏ស្រស់ឆើតឆាយទ្រង់មិនចាប់អារម្មណ៍ទៅលើកងទ័ពឬមួយក៏ប្រជារាស្ត្រនៅពេលដែលទ្រង់យាងទៅយាងមកគឺគ្រាន់តែចង់បង្អួតសម្លៀកបំពាក់របស់ទ្រង់តែប៉ុណ្ណោះថ្ងៃមួយមានជនបោកប្រាស់បានចូលមកដល់ទីក្រុងពួកគេបានកុហកអ្នកគ្រប់គ្នាថាពួកគេគឺជាអ្នកដំបានហើយអាចត្បាញក្រណាត់បានល្អបំផុតមិនត្រឹមតែជាពណ៌និងការរចនាម៉ូដដែលមានភាពទាក់ទាញតែប៉ុណ្ណោះទេប៉ុន្តែសម្លៀកបំពាក់ដែលធ្វើពីក្រណាត់នោះគឺល្អណាស់ហើយថែមទាំងអាចបិទបាំងភ្នែកបានទៀតវាធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលចំពោះការងាររបស់គេណាស់ពេលនោះត្រង់ក៏មានព្រះតម្រេះថាវាច្បាស់ជាសម្លៀកបំពាក់ដ៏ស្អាតខ្លាំងណាស់បើសិនជាយើងបានស្លៀកពាក់យើងនឹងដឹងថាពួកគេនិយាយកុហកអ្វីខ្លះដែរទៅឬមួយក៏យើងនេះអាចទទួលនឹងការចាប់អារម្មណ៍ជាងនេះទៅទៀតអំពីប្រជារាស្ត្រទាំងអស់ត្រង់ក៏បានប្រទានប្រាក់ជាច្រើនទៅជនបោកប្រាស់នោះដើម្បីធ្វើការងារជនបោកប្រាស់ក៏បានធ្វើការបំភាន់ភ្នែកពីការរៀបចំនៅកន្លែងធ្វើការនោះពួកគេបានដាក់ឧបករណ៍ហើយធ្វើពុតជាត្បាញប៉ុន្តែគ្មានកណាត់នៅក្នុងកៃដំបានសោះពួកគេត្រូវការសូត្រដែលមានតម្លៃហើយនឹងល្អបំផុតពួកគេបានលាក់នៅក្នុងកបោរបស់ពួកគេហើយពួកគេក៏បានធ្វើការដល់យប់ជ្រៅជាមួយនឹងការត្បាញទៅទេយើងមិនដឹងថាគេធ្វើចំណិចនោះទេនៅពេលនោះព្រះរាជាទ្រង់ក៏បានចាប់ផ្ដើមព្រះតម្រេះម្ដងទៀតនៅពេលនោះទ្រង់ពិតជាមានការប្រួយបតីណាទ្រង់ពិតជាមានការប្រួយបារម្ភចំពោះគំនិតនោះដែលពួកគេបានធ្វើការជាមួយអ្វីដែលមើលមិនឃើញគំនិតនោះពិតជាមិនអន់នោះទេអូអត់ទេប៉ុន្តែទ្រង់បែរជាត្រឡប់មករីករាយវិញហើយទ្រង់គិតថាប្រសិនបើគ្រប់គ្នាចាប់អារម្មណ៍នឹងរបស់នោះមុនយើងនឹងបញ្ជូនមន្ត្រីស្មោះត្រង់ម្នាក់ឲ្យទៅមើលដូច្នេះលោកមន្ត្រីគាត់ក៏បានចូលទៅមើលរោងដំបាញ់នោះនៅពេលនោះគាត់ក៏បានឃើញពួកគេកំពុងតែអង្គុយត្បាញនៅឡាយទីអឺនេះពិតជាអស្ចារ្យខ្លាំងណាស់ហេតុអីហេតុអីខ្ញុំមើលអ្វីមិនឃើញសោះអញ្ចឹងហើយនៅពេលនោះរដ្ឋមន្ត្រីក៏បាននិយាយថាព្រះជាម្ចាស់អើយខ្ញុំអាចជាមនុស្សល្ងង់មែនដែរទេល្ងង់ណាស់ហើយខ្ញុំមិនអាចសារភាពថាខ្ញុំមិនបានឃើញអ្វីនោះទេខ្ញុំមិនអាចទេណាមិនអាចនិយាយចឹងបានទេហើយអ្នកដំបានក៏សួរគាត់ថាអេលោកកថាការងាររបស់ពលជើងចាំមិនដែរអូអូស្អាតខ្លាំងណាស់ណាអពិតជាស្អាតមែនហើយអបិអកមានពណ៌ទឹកថ្នេល្អខ្លាំងប៉ុណ្ណេះហ៎ខ្ញុំនឹងទទួលព្រះនេះជាជាមិនខាននោះទេចាំតែមើលទៅលោកមន្ត្រីគាត់ឈរស្ដាប់យ៉ាងយកចិត្តទុកដាក់ជនបោកប្រាស់បានប្រាប់ពីពណ៌និងម៉ូតហើយឲ្យយកទៅទូព្រះរាជានៅពេលនេះពួកគេត្រូវការប្រាក់បន្ថែមសូត្របន្ថែមដើម្បីបន្តការងាររបស់គេទៀតក្រោយពីយកបានហើយនោះអ្នកដំបានក៏បានយកវាដាក់ក្នុងកបរបស់គេរៀងរៀងខ្លួនហើយបន្តធ្វើពុតជាត្បាញដែលគ្មានអំបោះតទៅទៀតបន្ទាប់មកទៀតព្រះអង្គម្ចាស់ក៏បានបញ្ជូនមន្ត្រីដែលទុកចិត្តបំផុតឲ្យទៅមើលថាតើពួកគេបានត្បាញដល់ណាហើយពេលនេះដូច្នេះមន្ត្រីដែលព្រះអង្គទុកចិត្តគេក៏បានទៅមើលការត្បាញនោះប៉ុន្តែគេមើលទៅគឺដូចជាមិនឃើញមានអ្វីទាល់តែសោះខ្ញុំដឹងថាខ្ញុំមិនល្ងង់នោះទេដូច្នេះវាជាការងារដែលអស្ចារ្យបំផុតហើយខ្ញុំមិនត្រូវឲ្យដណ្ដប់ម្នាក់នឹងនោះទេដូច្នេះមន្ត្រីក៏បានសរសើរពីកណាត់ដែលពួកគេមើលមិនឃើញហើយក៏បានទៅទូព្រះអង្គថាកណាត់ដែលគេត្បាញនោះពិតជាស្អាតនិងប្រណិតណាស់នៅពេលនោះព្រះអង្គពិតជាចង់ឃើញដល់ផ្ទាល់ណាស់ហើយក៏បានហៅមន្ត្រីទាំងអស់ឲ្យចូលទៅជាមួយទ្រង់ដើម្បីពិនិត្យឲ្យបានច្បាស់មន្ត្រីទាំងអស់ក៏បានចូលទៅជាមួយព្រះអង្គនៅពេលនោះព្រះអង្គខំតតថៃតទៀតប៉ុន្តែមិនបានឃើញអ្វីទាល់តែសោះអេមើលចុះវាពិតជាអស្ចារ្យណាស់ដល់អូត្រូវហើយល្អណាស់វាពិតជាស្អាតណាស់ពួកមន្ត្រីទាំងអស់និយាយដូចគ្នាហាក់ដូចជាគេបានឃើញពិតអញ្ចឹងព្រះអង្គក៏ព្រះតម្រេះថាស្អីគេអញ្ចេះយើងមើលមិនឃើញអ្វីនោះទេវាគួរឲ្យខ្លាចណាស់ឬមួយក៏យើងល្ងង់តើខ្ញុំមិនសមនឹងធ្វើជាអធិរាជទេតាមែនទេវាគឺជារឿងអាក្រក់បំផុតដែលកើតឡើងចំពោះយើងអូអូនេះវាពិតជាអស្ចារ្យខ្លាំងណាស់ត្រង់មានប្រាប់បន្ទូលខ្លាំងៗថាវាត្រូវទទួលបានដោយការជល់ព្រមហើយ
្រង់សម្លឹងមើលឧបករណ៍ត្បាញទៅទេទៅទេដែលមិនបាននិយាយទេថាត្រង់មិនបានឃើញអ្វីនោះមន្ត្រីទាំងអស់ងក់ក្បាលរួចក៏ញញឹមដាក់ឧបករណ៍ទៅទេទៅទេរួចហើយក៏ទូលព្រះអង្គថាពិតមែនហើយពិតមែនហើយវាពិតអស្ចារ្យខ្លាំងណាស់ក្រុមទូលនៅខាងមុខនេះថ្ងៃពិធីជប់លៀងដ៏ធំពួកគេក៏បានប្រកាសនេះដែរសម្លៀកបំពាក់ថ្មីរបស់ព្រះអង្គរួចរាល់ហើយពិតមែនហើយរួចរាល់ហើយស្អែកពេលព្រឹកព្រះអង្គក៏បានយាងដល់ផ្ទាល់ទៅកន្លែងដែលត្បាញទៅទេនោះអូក្រាបថ្វាយបង្គំព្រះអង្គអ្នកតម្បាញទាំងពីរក៏បានថ្វាយបង្គំព្រះអង្គនៅពេលដែលព្រះអង្គយាងមកដល់ទីនេះទ្រង់ផ្ដល់កិត្តិយសឲ្យទូលបង្គំដែរគេបានធ្វើដៃដូចជាត្រូវអ្វីមួយហើយក៏ត្រូវចាំងប្រយ័ត្នប្រយែងបំផុតគេក៏បានដៃយកទៅថ្វាយព្រះអង្គម្ចាស់ធ្វើដូចជាមានរបស់មែនទែនអញ្ចឹងនេះដែលក្រាបទូលជាសម្លៀកបំពាក់របស់ទ្រង់ក្រាបទូលគេនិយាយទៅកាន់ព្រះរាជាហើយគ្នាគេម្នាក់ទៀតក៏បានធ្វើដៃដូចជាត្រូវអ្វីម្ចាស់ហើយដូចជាមានចំនួនច្រើនហើយនេះគឺជាស្បៃដណ្ដំសម្រាប់ព្រះអង្គក្រាបទូលទ្រង់មានអារម្មណ៍ថាវាធូរស្រាលដូចជាមិនបានកាន់អ្វីទាំងអស់ក្រាបទូលព្រះអង្គស័ក្តិសមនឹងវាខ្លាំងណាស់ក្រាបទូលនៅពេលដែលព្រះអង្គប្រើរបស់នេះទៅវាពិតជាអស្ចារ្យពិតមែនហើយពិតមែនហើយនៅពេលនេះសូមព្រះអង្គដោះសម្លៀកបំពាក់របស់ទ្រង់ចេញទៅក្រាបទូលជន់បោកប្រាស់បាននិយាយដូច្នេះទើបទូលបង្គំអាចស្លៀកសម្លៀកបំពាក់ថ្មីថ្វាយដល់ព្រះអង្គបានក្រាបទូលដូច្នេះកងការពារក៏បានជួយព្រះអង្គដើម្បីដោះសម្លៀកបំពាក់ដែលទ្រង់កំពុងតែពាក់ជនបោកប្រាស់ក៏បានធ្វើជាស្លៀកសម្លៀកបំពាក់ថ្មីឲ្យទៅព្រះអង្គហើយប្រាប់ថាជាសម្លៀកបំពាក់ដែលគេបានបង្កើតពួកគេស្លៀករៀងយូរបន្តិចព្រះអង្គក៏បានបែរប្រកាយទៅវិញទៅមកហើយពួកគេក៏បានធ្វើជាសរសើរព្រះអង្គម្ចាស់នៅចំពោះមុខកញ្ចក់មួយផ្ទាំងនៅពីមុខទ្រង់សុភាពបុរសពួកគេនិយាយដើម្បីឲ្យមន្ត្រីទាំងអស់ថាតាមអស្ចារ្យណាស់អាមិនក៏មិននិយាយទៅហើយពួកមន្ត្រីក៏បាននិយាយថាព្រះហើយមិនក៏សមនឹងព្រះអង្គខ្លាំងម្ល៉េះនេះវាស័ក្តិសមខ្លាំងណាស់វ៉ាវពណ៌នេះស្អាតណាស់អ្នករៀបចំកម្មវិធីក៏បានចូលមកប្រកាសកម្មវិធីសម្រាប់ព្រះអង្គរៀបចំរួចរាល់ហើយក្រាបទូលហើយពួកគេកំពុងរង់ចាំតែវត្តមានរបស់ព្រះអង្គប៉ុណ្ណោះប្រាប់គេទៅថាយើងត្រៀមរួចហើយស្ដេចមានបន្ទូលហើយត្រង់បែរប្រកាយម្ដងទៀតនៅចំពោះមុខកញ្ចក់គឺដើម្បីឲ្យប្រកាសថាគ្រប់គ្នាមើលសម្លៀកបំពាក់ដ៏ឆើតឆាយរបស់ត្រង់ព្រះរាជាបានយាងចេញដំណើរចូលរួមកម្មវិធីនោះនៅពេលនោះគ្រប់គ្នានៅតាមផ្លូវនិងនៅតាមផ្ទះពួកគេទាំងអស់គ្នាក៏បាននិយាយថាអូចោពិតជាស្អាតមែនអេមើលទៅសម្លៀកបំពាក់ថ្មីរបស់ព្រះអង្គទៅវ៉ាយពិតជាធ្វើបានល្អខ្លាំងណាស់នោះគ្រប់គ្នាសិតតែសរសើរសម្លៀកបំពាក់ថ្មីរបស់ត្រង់ទាំងអស់តែត្រង់មិនបានស្លៀកអ្វីនោះទេមើលទៅអត់បានស្លៀកទេណាក្មេងតូចបាននិយាយអេហើយឯងនិយាយស្អីនោះរបស់គេបានបន្ទោសគេមនុស្សនៅជុំវិញនោះបានលឺហើយក៏បានខ្សឹបខ្សៀវគ្នាពីពាក្យក្មេងនោះដែលនិយាយអំបាញ់មិញហើយមានអ្នកខ្លះក៏បាននិយាយខ្លាំងខ្លាំងថាមានក្មេងម្នាក់និយាយថាត្រង់មិនបានស្លៀកពាក់អ្វីនោះទេក្រាបទូលពុតបើហើយពុតបើហើយត្រង់មកស្លៀកពាក់អ្វីទៅក្រាបទូលអស់ស្លៀកអីទេគ្រប់គ្នាក៏បាននាំគ្នាស្រែកព្រះអង្គក៏ចាប់ផ្ដើមមានអារម្មណ៍ថាមិនស្រួលសោះត្រង់ពិតជាមានការអាម៉ាស់ណាស់ដែលប្រជាជននិយាយចំចំប៉ុន្តែព្រះអង្គម្ចាស់បានខាត់អង្គឯងពីការរត់គេចរួចហើយក៏មានព្រះកំណត់ថាយើងត្រូវតែទ្រាំឲ្យបានរហូតទាល់តែចប់នៅកម្មវិធីនេះព្រះអង្គម្ចាស់ធ្វើដូចជារីករាយណាស់ក្នុងខណៈមនុស្សដែលនៅក្បែរត្រង់ទ្រាំនឹងរឿងដែលមិនគួរកើតមាន